មានផលចំណេញណាបានមកពីការជួយខែដោយរឿងព្រំដែនក្តីរឿងអភិវឌ្ឍតំបន់ណាក្តីយើងទាំងឡាយមុននឹងមិនពេញចិត្តឬពេញចិត្តយើងត្រូវតែសិក្សាឲ្យឃើញសិនអំពីផលវិបាកឬក៏អំពីផលចំណេញនៃការការពារឬការអភិវឌ្ឍណាធម្មតាធ្វើរមែងប៉ះពាល់ផងហើយធម្មតាអ្នកធ្វើរមែងមិនត្រូវអធិស្ឋានអ្នកដែលចាំមើលទាំងអស់ពិតមែនប៉ុន្តែយើងសូមគិតអំពីផលប្រយោជន៍រួមជាធំជាជាងផលប្រយោជន៍ส่วนตัวនិយមព្រោះខ្មែរយើងពីមហានគរគឺខ្មែរជារួមរួមគ្នាទើបយើងកើតជាចក្រភពមួយដ៏រុងរឿងក្រោយមកយើងបែកបាក់គ្នារកសង្គ្រាមឈ្លានពានខ្លះរកសង្គ្រាមស៊ីវិលខ្លះធ្វើឲ្យយើងតូចមកដល់សពថ្ងៃតែជួបវាសនាយើងនេះវាកំសត់ប៉ុណ្ណាទៅទៀតឬក៏យើងចង់ឲ្យប្រទេសជាតិយើងកំសត់ម្ដងហើយម្ដងទៀតឥតមានថ្ងៃស្រាក់ស្រានឬក៏យ៉ាងណាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងខ្ញុំសូមបកស្រាយពីរឿងជំងឺរោងបាតវាមានខាងក្នុងមានខាងក្រៅមានពីរដំណាក់កាលដំណាក់កាលទី1ពិបាកបាត់ជើងដំណាក់កាលទី2គឺមានលៀនសាច់ចេញមកម្ដងម្កាលដែរគេណាទាស់ចំណៃហើយខ្ញុំចង់ណែនាំថាជំងឺហ្នឹងវាមានបញ្ហាពិបាកបាត់ជើងឆ្អល់ឈឺចង្កេះរួចឆ្អឹងខ្នងងឹតបុកឈឺក្បាលមួម៉ៅ